ថាស្ពៃក្តោបនេះគឺពិតជាមានប្រយោជន៍ចំពោះសុខភាពនិងសម្រស់ច្រើនយ៉ាងចាដោយឡែកស្ពៃក្តោបគឺមិនមែនមានប្រយោជន៍នៅក្នុងការទទួលទានប៉ុណ្ណោះទេសូម្បីតែក្នុងបញ្ហាសម្រស់ខាងក្រៅក៏ស្ពៃក្តោបអាចជួយបានដែរចានោះគឺការយកមកធ្វើជាម៉េះរូបមន្តធម្មជាតិសម្រាប់ជួយឲ្យផ្ទៃមុខស្រស់ស្អាតតឹងណែនក្មេងជាងវ័យនិងបំបត្តិនៅបញ្ហាស្បែកមួយចំនួនផងដែរចាចឹងដូច្នេះជម្រាបថារូបមន្តធម្មជាតិចាដែលធ្វើអំពីស្ពៃក្តោបអនុវត្តបែបណាហើយមានប្រយោជន៍អ្វីខ្លះចាចឹងតាមដានទាំងអស់គ្នាទី1គឺស្ពៃក្តោបនិងក្រូចឆ្មាឬប្រមុតមួយនេះគឺអាចជួយបំបត្តិស្នាមផ្សេងផ្សេងនៅលើផ្ទៃមុខជាពិសេសគឺបំបត្តិស្បែកមុខដែលចាស់ជ្រីវជ្រួញឲ្យប្រះជាក្មេងជាងវ័យផងដែរសម្រាប់ការអនុវត្តវិធីទី1គឺចាជាដំបូងនោះគឺយើងកាត់ស្ពៃក្តោបពាក់កណ្ដាលចាលាងទឹកឲ្យស្អាតរួចយកទៅដាំនៅក្នុងទឹកមួយឆ្នាំដោយអាចបន្ថែមអំបិលបន្តិចផងនិងស្ងោររហូតដល់ស្ពៃក្តោបទន់ល្អសឹមស្រង់ចេញមកវិញបន្ទាប់មកកាត់ស្ពៃក្តោបដែលស្ងោរនេះជាដុំតូចៗដើម្បីយកទៅក្រឡុកក្នុងម៉ាស៊ីនទឹកក្រឡុកឲ្យម៉ត់ដោយបន្ថែមទឹកក្រូចឆ្មាសម្បកលឿងអាចប្រើក្រូចឆ្មាធម្មតាយើងក៏បានដែរចាប្រមាណជាមួយស្លាបព្រាបាយពេលនេះក៏លោកអ្នកអាចយកល្បាយម៉ាស់ស្ពៃក្តោបចាមកលាបឲ្យសពនៅលើផ្ទៃមុខនិងម៉ាស្សាថ្នមថ្នមរយៈពេល5នាទីទៅ10នាទីបន្ទាប់មកទុកវាចោលឲ្យស្ងួតប្រមាណជាកន្លះម៉ោងទៅ1ម៉ោងជាចុងក្រោយគឺលុបលាងផ្ទៃមុខជាមួយនឹងទឹកក្តៅអ៊ុនៗជាការស្រេចឬក៏អាចលាបក្រែមផ្ដល់សំណើមបន្ថែមក៏បានដើម្បីជួយឲ្យស្បែកទន់ល្អនិងកម្ចាត់ក្លិនស្ពៃក្តោបផងដែរសម្រាប់វិធីទី2គឺលោកអ្នកហាន់ស្ពៃក្តោបជាចំណិតតូចៗរួចហើយយកទៅបុកឬក៏កិនឲ្យម៉ដ្ឋចាក់ដលាយជាមួយនឹងទឹកក្រូចឆ្មា1ទៅ2ស្លាបព្រានិងទឹកខ្មុំ1ទៅ2ស្លាបព្រារួចសឹមយកល្បាយនេះចាក់មកលាបនៅលើផ្ទៃមុខទុកចោល20ទៅ30នាទីសឹមលាងចេញជាមួយនឹងទឹកក្តៅអ៊ុនៗជាការស្រេចហើយដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពនឹងគឺលោកអ្នកគួរតែអនុវត្តជាមួយនឹងវិធីនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍ចាឲ្យសម្រាប់ទី2គឺស្ពៃក្តោបជាមួយនឹងតែបៃតងរូបមន្តនេះគឺជួយឲ្យផ្ទៃមុខទន់រលោងស្អាតថែមទាំងអាចជួយបង្រួមរន្ធញើសធ្វើឲ្យផ្ទៃមុខមាត់ខៃលាបម្សៅគឺកាន់តែចូលផងដែរសម្រាប់ការអនុវត្តវិញគឺកាត់ស្ពៃក្តោបចំមួយដុំទំហំល្មមលាងទឹកឲ្យស្អាតរួចហាន់ឲ្យរាងល្អិតចាបន្តិចរួចហើយយកវាមកកិនឬក៏បុកចាក្រឡុកវាក៏បានដែរគឺមាត់ល្អចាលាយជាមួយនឹងចាតែបៃតងក្នុងបរិមាណសមល្មមម្សៅតែបៃតងឬក៏ទឹកតែបៃតងសុទ្ធក៏បានចាបន្ទាប់មកយកល្បាយដែលលាយគ្នារួចនេះចាំមកលាបនៅលើផ្ទៃមុខនិងម៉ាស្សាថ្នមថ្នមឲ្យវាចូលសពស្បែកមុខរួចហើយទុកចោលរយៈពេល15នាទីទៅ20នាទីចាំលាងចេញជាមួយនឹងទឹកក្តៅអ៊ុនៗជាការស្រេចសម្រាប់ការអនុវត្តឲ្យកាន់តែមានប្រសិទ្ធភាពនោះគឺលោកអ្នកគួរតែអនុវត្តចាវិធីមួយនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍ទី3គឺស្ពៃក្តោបជាមួយនឹងទឹកខ្មេះប៉មវិញម្ដងរូបមន្តនេះគឺជួយធ្វើឲ្យផ្ទៃមុខទន់ភ្លឺរលោងស្រស់ស្អាតថែមទាំងធ្វើឲ្យស្បែកមុខក្មេងជាងវ័យទៀតផងការអនុវត្តវិញគឺកាត់ស្ពៃក្តោបក្នុងទំហំល្មមលាងទឹកឲ្យស្អាតរួចហើយយកទៅស្ងោរជាមួយនឹងទឹកចាធម្មតាហើយបន្ថែមទឹកខ្មេះប៉មនឹង3ទៅ4ស្លាបព្រាបាយចាអញ្ចឹងទឹកខ្មេះប៉មនេះដែរគឺយើងអាចរកវាទិញនៅផ្សារទំនើបបានចារួចហើយស្ងោររំងាស់រយៈពេលកន្លះម៉ោងទៅ1ម៉ោងបន្ទាប់មកស្រង់ស្ពៃក្តោបនេះចេញយកមកកិនឬក៏បុកចាក្រឡុកវាឲ្យម៉ត់ទៅចាចាំយកមកលាបឲ្យសពនៅលើផ្ទៃមុខទុកចោលរយៈពេល20នាទីសឹមលាងចេញជាមួយនឹងទឹកធម្មតាជាការស្រេចកុំភ្លេចអនុវត្តជាមួយនឹងវិធីមួយនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍ដើម្បីធ្វើឲ្យផ្ទៃមុខក្មេងជាងវ័យទី4គឺស្ពៃក្តោបនិងផ្លែត្រសក់រូបមន្តមួយនេះគឺធ្វើឲ្យស្បែកមុខទន់រលោងចាប់មាត់ខៃបង្រួមរន្ធញើសបំបាត់ស្នាមជ្រួញនិងធ្វើឲ្យមុខតឹងណែនក្មេងជាងវ័យការអនុវត្តគឺកាត់ស្បែកក្តោបមួយចំហៀងលាងទឹកឲ្យស្អាតរួចហើយកាត់ជាដុំលាយជាមួយនឹងត្រសក់ដែលចិតសំបករួចមួយផ្លែចាខ្ទឹមសនិងដែលបកសំបករួចចា2ទៅ3ដុំក្រឡុកចូលគ្នាឲ្យម៉ត់ល្អរួចយកល្បាយនេះច្រោះយកតែទឹកមកប្រើប្រាស់បន្ទាប់មកយកទឹកម៉ាស់មួយនេះមកលាបឲ្យសពនៅលើផ្ទៃមុខទុកចោលរយៈពេល10នាទីទៅ15នាទីសឹមលាងចេញជាមួយនឹងទឹកធម្មតាជាការស្រេចដើម្បីឲ្យផ្ទៃមុខកាន់តែស្អាតកុំភ្លេចអនុវត្តវិធីនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍